យើងនឹងរៀនជាមួយគ្នាអំពីផ្ទៃរឿងសេចក្តីសង្ឃឹមនាំឲ្យតស៊ូនាំឲ្យយើងចេះតស៊ូ And like you heard tonight, we're looking at hope, and in particular, having perseverance in our hope. ដូច្នេះនៅយប់នេះយើងនឹងផ្ដោតទៅលើខគម្ពីរមួយអត្ថបទតែម្ដងគឺនៅក្នុងថេសាឡូនីកខ្សែទី1ជំពូក2ខ17ដល់ជំពូក3 Like last week, we looked at the book of 1 Thessalonians, and this week, we're still in that book, and in particular, from chapter 2, verse 17 through chapter 3. បងប្អូនទាំងអស់គ្នាពាក្យខ្មែរយើងលោកពោលថាអញ្ចេះជីវិតគឺជាការតស៊ូ And so, some of you Cambodians, you would be familiar with the saying that is, life requires perseverance. ពេលដែលយើងឮពាក្យថាតស៊ូយើងជាខ្មែរយើងដឹងថាតស៊ូនោះមានន័យយ៉ាងម៉េច And for Khmer, when you hear perseverance, that's a familiar word. It comes with familiar understanding and feelings of what that looks like. យើងកើតមកព្រិចឪពុកម្ដាយយើងបង្រៀនយើងឲ្យចេះតស៊ូតាំងពីតូចក្រោយឆ្មាមកម្លេះ From our earliest years, we grow up hearing that life requires us to persevere. ហើយបើសិនយើងនិយាយពីការតស៊ូប្រៀបដូចជាអត្តសញ្ញាណខ្មែរយើងមួយអញ្ចឹង So much so that it becomes part of Khmer identity. Cambodians are perseverers. ហើយខ្ញុំមានមោទនភាពដែលកើតមកជាកូនខ្មែរ And it's part of our pride in who we are as Cambodians. បងប្អូនអាច comment នៅខាងក្រោមថាមោទនភាពជាខ្មែរ So write that in the comments, proud to be Khmer. ចាដូច្នេះយើងមានមោទនភាពអញ្ចឹងសរុបសេចក្តីមកបងប្អូនយើងមើលឃើញថាជីវិតគ្រប់គ្នាទាំងអស់គឺតែងតែឆ្លងកាត់ជួបប្រទះនឹងជាមួយនឹងការតស៊ូ And so coming back to this evening, when we're looking at perseverance, we need to understand straight off that life requires us. There are moments that we really need to persevere. ខ្ញុំក៏ធ្លាប់តស៊ូនៅក្នុងជីវិតខ្ញុំដែរ In my life, I have had to persevere through many things. ខ្ញុំធំធាត់ឡើងបែកបាក់ក្រុមគ្រួសាររបស់ខ្ញុំ From growing up in a family, in a broken family, ទៅរស់នៅជាមួយជីដូនបន្តិចទៅរស់នៅមណ្ឌលកុមារកំព្រាជិត10ឆ្នាំ Some years I was living with grandparents. I spent almost 10 years in a children's home. ដូច្នេះហើយខ្ញុំមានការតស៊ូនៅក្នុងជីវិតរបស់ខ្ញុំ These were years that required me to persevere. នៅយប់នេះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាយល់ថែមទៀតតកតងជាមួយនឹងការតស៊ូរបស់យើងឲ្យកាន់តែមានន័យឲ្យកាន់តែមានខ្លឹមសារថែមទៀត But I want you to understand this evening what it means for that perseverance to have a meaning in it, that it's meaningful perseverance, it has purpose. បងប្អូននៅពេលដែលយើងមានសង្ឃឹមការតស៊ូរបស់យើងដូចជាមានប្រយោជន៍ដូចជាមានន័យនៅក្នុងជីវិតខ្លាំងមែនទែន If we are persevering and we are persevering with hope, that gives meaning to that perseverance. តាំងពីក្មេងមកមានម្ដងម្កាលខ្ញុំដូចថាចង់បោះបង់ជីវិតចោលចង់សម្លាប់ខ្លួនពេលម្ដងម្កាល There were times in my life when I was younger that it came to the point in my life's journey that I wanted to take my own life. ដោយសារតែខ្ញុំអត់ដឹងថាតស៊ូបានប្រយោជន៍អីស្លាប់ទៅល្អជាង Because I wondered, this striving, this trying in my life, is there purpose in it? Or would it be just easier and better off if I was dead? តែពេលដែលខ្ញុំរៀនលូតលាស់នៅក្នុងសេចក្តីជំនឿរបស់ខ្ញុំនៅលើព្រះយេស៊ូវគ្រីស្ទថែមទៀតខ្ញុំស្គាល់សេចក្តីសង្ឃឹមដ៏ពិតនោះធ្វើឲ្យខ្ញុំកាន់តែមានការតស៊ូនៅក្នុងជីវិតថែមទៀត But as I grew in a faith in Jesus Christ and knowing the truth through Jesus Christ, as I put my hope in Him, that gave purpose to my perseverance. ដោយខ្ញុំដឹងថាខ្ញុំនឹងបានទទួលរង្វាន់ពេលដែលខ្ញុំស្លាប់ទៅនៅជាមួយនឹងព្រះ And it's given me this eternal hope as well for my life. At the end of my life, there will be the reward of an eternity with Jesus. ហើយអ្វីដែលពិសេសជាងនោះទៀតនៅពេលដែលខ្ញុំមានសង្ឃឹមខ្ញុំអាចរស់នៅក្នុងជីវិតលើផែនដីនេះរាល់ថ្ងៃពេញដោយបរិបូរណ៍ពេញលេញសប្បាយចិត្តសប្បាយរីករាយមិនចាំបាច់រស់នៅក្នុងជីវិតដែលខ្ទេចខ្ទាំរហូតនោះទេ But it's also God's heart that the life we live here is one that is full and overflowing, that is abundant, and we can have hope in that heart of God toward us. We're not to live as victims and just live in brokenness, but God longs for wholeness for us. ពីព្រោះខ្ញុំដឹងថាព្រះយេស៊ូវជាក្តីសង្ឃឹមខ្ញុំទ្រង់អាចស្ដារជីវិតខ្ញុំឲ្យបានពេញលេញឲ្យបានល្អប្រសើរឡើងវិញបាន And because He is my hope and who He is, I can trust God to bring and help me to live a life that is full. ហើយទ្រង់អាចជួយខ្ញុំបានហើយទ្រង់ជួយខ្ញុំរហូតមក
And Jesus is my helper through all of my life ដូ circumstances. ច្នេះបងប្អូន comment នៅខាងក្រោមម្ដងទៀតការតស៊ូត្រូវការសេចក្តីសង្ឃឹម You can write this in the comments. Perseverance requires hope. ចាឥឡូវយើងមើលជាមួយគ្នាហេតុអ្វីបានជាជីវិតចាំបាច់ម្លេះត្រូវការសេចក្តីសង្ឃឹមនៅក្នុងជីវិតរបស់យើងត្រូវការឲ្យយើងមានសេចក្តីសង្ឃឹមដើម្បីយើងអាចតស៊ូទៅមុខទៀតបាន Why is it that our life requires us to have hope, to keep persevering in this life? ឥឡូវយើងនឹងមើលជាមួយគ្នាអ្វីដែលមាននិយាយនៅក្នុងព្រះគម្ពីរ We'll look at a Bible verse together. ដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងថាយប់នេះយើងនឹងផ្ដោតទៅលើថេសាឡូនីកខ្សែទី1ជំពូក2ខ17ដល់ជំពូក3 And like I said, we're looking in 1 Thessalonians in chapter 2, so starting from verse 17. ហើយយើងនឹងមិនអានទាំងអស់នោះទេប៉ុន្តែខ្ញុំចង់សង្ខេបឲ្យបងប្អូនទាំងអស់គ្នាដឹងពីប្រវត្តិនៅក្នុងថេសាឡូនីកនេះបន្តិច I'm not going to read all of those verses that we'll look at tonight, but some of them I'll read and some of them I'll summarize. នៅក្នុងក្រុមជំនុំថេសាឡូនីកនេះប៉ូលគាត់ជាអ្នកដែលចាប់ផ្ដើមកាលពីនៅក្នុងគម្ពីរកិច្ចការជំពូកទី17 But to give you a big picture, Paul is writing a letter to a church that was founded when he visited the city of Thessalonica, and that we hear about that in Acts chapter 17. ហើយគាត់អត់បានចំណាយពេលច្រើនជាមួយនឹងក្រុមជំនុំដើម្បីនឹងថែរក្សាបណ្ដុះបណ្ដាលគេនោះទេ And he wasn't physically with them for a long time. It wasn't a long visit where he had time to disciple them and teach them. ហើយគាត់ក៏បានឃ្លាតឆ្ងាយពីក្រុមជំនុំទៅ He departed. He was required to go somewhere else. ចឹងហើយបានជាគាត់សរសេរសម្បត្តិថេសាឡូនីកខ្សែទី1នេះដើម្បីផ្ញើទៅជូនក្រុមជំនុំបង្ហាញអំពីការព្រួយបារម្ភរបស់គាត់អំពីការថែរក្សារបស់គាត់អំពីក្តីនឹករលឹករបស់គាត់ទៅកាន់ក្រុមជំនុំ And so he's writing this letter to that young church to inquire after their faith, to express the concerns in his heart for their faith and his desire for their growth. ចឹងយើងនឹងមើលជាមួយគ្នានៅក្នុងថេសាឡូនីកខ្សែទី1ចំពុក2ខ17ដល់18បាននិយាយថាបងប្អូនអើយក្រោយពេលដែលយើងខ្ញុំត្រូវឃ្លាតមុខពីអ្នករាល់គ្នាបន្តិចតែមិនមែនឃ្លាតចិត្តឡើយនោះយើងខ្ញុំមានចិត្តសង្វាតរំលឹកចង់ឃើញមុខអ្នករាល់គ្នាវិញជាខ្លាំងបានជាយើងខ្ញុំចង់មកសួរអ្នករាល់គ្នាគឺពលខ្ញុំចង់មកមួយដងពីរទៅហើយតែអរិយសាតាំងបានខាត់យើងខ្ញុំវិញ So chapter 2 verse 17, 18. But since we were torn away from you, brothers, for a short time in person, not in heart, we endeavored the more eagerly and with great desire to see you face to face because we wanted to come to you, I, Paul, again and again, but Satan hindered us. ដូច្នេះអ្វីដែលយើងឃើញនៅទីនេះសាតាំងវាអត់ចង់ឲ្យមានការសួរសុខទុក្ខគ្នាការលើកទឹកចិត្តគ្នាឬការកំសាន្តចិត្តគ្នានោះឡើយ So we see Paul's highlighting the opposition of the enemy Satan against them visiting together, fellowshipping, comforting, encouraging one another. ហើយក៏វាមិនចង់ឲ្យនរណាម្នាក់ស្គាល់សេចក្តីពិតនិងទទួលបានសេចក្តីសង្គ្រោះខាងឯព្រលឹងវិញ្ញាណដែរ And to stop the people in that church from hearing the truth and growing in the truth. យើងឃើញថានៅក្នុងស្រុកខ្មែរយើងបងប្អូនទាំងអស់គ្នាប្រហែលជាធ្លាប់ឮធ្លាប់ដឹងថាជនជាខ្មែរយើងមានការសែនព្រេនទៅកាន់អរុក្ខរៈអ្នកតាជាប្រពៃណីតាំងពីបរមបុរាណយើងមកម្លេះ And so as Cambodians many of us would hear that we need to give offerings to the spirits to the ancestral spirits ហើយប្រជាជនខ្មែរយើងមួយចំនួនក៏រស់នៅក្រោមការភ័យខ្លាចអរុក្ខរៈអ្នកតាកាច់បើមិនយកមន់យកទាទៅថ្វាយ And so for many Cambodians are living in a constant fear of curse from the spirits if they do the wrong thing if those spirits are not appeased ហើយមានសុភាសិតខ្មែរមួយបានពោលថាឈឺធ្ងន់យកដំរីទៅបន់ដល់ជំងឺស្រន់យកពងមាន់ទៅថ្វាយធ្លាប់ឮទេបងប្អូន And so many Cambodians will be familiar with this saying that if you're really sick then you go and offer an elephant if you're just you have a little cough maybe a chicken egg will do ចាដូច្នេះទំនាក់ទំនងមានការបោកបញ្ឆោតគ្នាទៅវិញទៅមកអត់ស្មោះត្រង់នេះថាមានការភ័យខ្លាចគ្នាទៅវិញទៅមកអត់ស្មោះត្រង់នោះទេ And so that relationship between people and the spirits that they're worshiping is one of giving and taking and trying to please the other one and it's out of fear of giving something that you would not receive something negative or a curse តែសេចក្តីសង្ឃឹមមួយដែលខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាបានដឹងនៅយប់នេះគឺថាព្រះគ្រីស្ទសគត់ព្រះគ្រីស្ទយេស៊ូវបានសគត់នៅលើឈើឆ្កាងខ្ចាយឈាមរបស់ព្រះអង្គដើម្បីលួសលាងបាបរបស់យើងរួចហើយ But Jesus Christ
is the God that sacrificed himself, that shed his blood, that our sins were covered and dealt with already. ដែលយើងគ្រាន់តែជឿលើព្រះអង្គតែប៉ុណ្ណោះហើយយើងនឹងរស់មានសេរីភាពមិនចាំបាច់ភ័យខ្លាចអរុក្ខរៈអ្នកតាទាំងអស់នោះទៀតនោះទេយើងមានអំណាចមានសង្ឃឹមនៅក្នុងព្រះអង្គ And it's by faith that we receive that forgiveness, that dealing with our sin, and it leads us into living in freedom and without fear because of Jesus is not a God who requires us to be fearful. កាលពីថ្ងៃអាទិត្យខ្ញុំទៅព្រះវិហារហើយមានអ្នកគ្រូម្នាក់គាត់អធិប្បាយថាពេលគាត់ចុះទៅភូមិអ្នកភូមិគាត់ថាចេះអូពួកជឿយេស៊ូវរស់នៅជីវិតប្លែកពីគេ So I was at church on the weekend, and the teacher, she was sharing a little story about her time in a village, and someone said to her, well, for you Christians, it sounds like your God is pretty different from ours. គាត់និយាយថាអូអ្នកជឿព្រះយេស៊ូវព្រះចិញ្ចឹមអ្នកអត់ជឿព្រះយេស៊ូវចិញ្ចឹមព្រះវិញ And it sounds like that for you Christians, your God takes care of you, but for others, we have to take care of these gods. ខ្ញុំស្ដាប់ពាក្យហ្នឹងហើយខ្ញុំថាអូយត្រឹមត្រូវមែនតើព្រះអង្គចិញ្ចឹមខ្ញុំរហូតមក And I think, yeah, that's pretty true. Our God is the one that takes care of us. ដូច្នេះហើយយើងមានសង្ឃឹមលើព្រះអង្គព្រោះព្រះអង្គធំធេងមែនតើយើងអត់ចាំបាច់រស់យើងអត់ចាំបាច់រស់នៅក្នុងក្រោមការភ័យខ្លាចអរុក្ខរៈអ្នកតានោះទេ And so we're not required to be living in continual fear of doing something and appeasing a spirit or a god. ឥឡូវយើងមើលមកខទៀតនៅក្នុងខថេសាឡូនីកខ្សែទី1ចំពុក3ខ3ដែលនិយាយថាក្រែងអ្នកណាកើតមានចិត្តថប់ព្រួយដោយសេចក្តីទុក្ខលំបាកទាំងនេះត្បិតអ្នករាល់គ្នាដឹងហើយថាយើងជៀសពីសេចក្តីទាំងនេះមិនរួចទេ And so in chapter 3 of 1 Thessalonians, the latter part of verse 3 says that no one be moved by these afflictions, for you yourselves know that we were destined for this. ចាបងប្អូនទាំងគ្នាប៉ូលនៅក្នុងខនេះគាត់មានការព្រួយបារម្ភខ្លាចក្រុមជំនុំនៅក្នុងក្រុងថេសាឡូនីកបោះបង់សេចក្តីជំនឿលើព្រះគ្រីស្ទចោលដោយសារតែសេចក្តីទុក្ខលំបាក And so Paul, in this letter, he's sharing honestly with them his fears that they will walk away from the gospel, that they'll walk away from their faith because of the problems that they're facing in their lives. ក្រែងគេគិតថាអូយមិនជឿព្រះយេស៊ូវហើយនៅតែលំបាកអញ្ចឹងជីវិតនៅតែលំបាកអញ្ចឹង And so some people might ask, well, if you believe in Jesus and then you still have all these problems, what's the point? បងប្អូនមិនមែនបានន័យថាជឿព្រះយេស៊ូវហើយជីវិតយើងបានសំណុកសុខស្រួលទាំងអស់នោះទេ And to be honest with you, choosing to believe in Jesus is not just a clear change to a life of ease and comfort. ពីព្រោះតែជីវិតយើងនៅលើផែនដីនេះមានអំពើបាបមានទុក្ខសោកមានទុក្ខក្រៀមក្រំយើងមានយំមានយែកមានការពិបាកចិត្តកើតឡើងដដែលប៉ុន្តែអ្វីដែលសង្ឃឹមគឺយើងមានព្រះដែលយើងអាចសង្ឃឹមលើទ្រង់បាន We are all on this earth together, and this world that we share is one that is still full of sin. There's still sadness and sickness and troubles, and we can't escape from that. But when we place our hope in Jesus, that is the right place that will help us get through those things. ដោយសារព្រះយេស៊ូវជាក្តីសង្ឃឹមរបស់យើងនោះហើយទើបធ្វើឲ្យយើងអាចតស៊ូនៅក្នុងសេចក្តីទុក្ខលំបាកនៅក្នុងជំងឺរបស់យើងបានរហូតដល់ថ្ងៃដែលយើងអស់ជីវិតពីផែនដីនេះទៅ When Jesus is our hope, that is what we need. He is the one we need to get through the difficulties for all of our days. ដូច្នេះប៉ូលរំលឹកទៅកាន់ក្រុមជំនុំម្ដងទៀតគ្មាននរណាម្នាក់អាចជៀសផុតពីសេចក្តីទុក្ខលំបាកបាននោះទេនៅលើផែនដីយើងនេះ And so the reminder is this: there's no one that can escape from troubles and difficulties in this world. បងប្អូនទាំងអស់គ្នាអាច comment ម្ដងទៀតថាសេចក្តីសង្ឃឹមនាំឲ្យតស៊ូ And so you can remind yourself in the comments, perseverance requires us to have hope. ដូច្នេះយើងនឹងអាននៅក្នុងមួយខទៀតនៅក្នុងថេសាឡូនីកខ្សែទី1ចំពុក3ខ7ដល់ខ8 And so again, let's look at chapter 3 and verses 7 and 8. ដូច្នេះបងប្អូនអើយក្នុងខណៈដែលយើងខ្ញុំកំពុងតែមានសេចក្តីទុក្ខព្រួយនិងសេចក្តីលំបាកជាច្រើននោះយើងខ្ញុំមានសេចក្តីខ្សាន្តចិត្តពីដំណើរអ្នករាល់គ្នាឡើងវិញដោយសារសេចក្តីជំនឿរបស់អ្នករាល់គ្នាត្បិតឥឡូវនេះបើអ្នករាល់គ្នាឈរមាំមួនក្នុងព្រះអម្ចាស់នោះទៅយើងខ្ញុំនឹងរស់នៅ For this reason, brothers, in all our distress and affliction, we have been comforted about you through your faith. For now we live if you are standing fast in the Lord. ខមុនប៉ូលក៏បានបញ្ជូនទីម៉ូថេដើម្បីឲ្យដឹងដំណឹងថាតើក្រុមជំនុំបោះបង់ក្តីជំនឿគេចោលអត់ពេលគេជួបទុក្ខលំបាក
So just before this verse, Paul had reminded them that he had sent Timothy to them to check in and see how they were doing in their faith. នៅក្នុងខនេះធីម៉ូថេក៏ត្រឡប់មកវិញហើយគាត់នាំដំណឹងយ៉ាងល្អមកប្រាប់ប៉ូលថាអូក្រុមជំនុំនៅតែឈរមាំមួនមានសេចក្តីជំនឿយ៉ាងរឹងប៉ឹងនៅក្នុងព្រះអង្គខ្លាំងមែនទែន But by the time of Paul writing this letter, Timothy has returned, and he's returned with good news, and it's gladdened Paul's heart to hear that the church is standing firm in their faith. ហើយក្រុមជំនុំមានការនឹករលឹកទៅកាន់ប៉ូលជាខ្លាំង And it's a great encouragement to Paul. បងប្អូនទាំងអស់គ្នាដោយសារតែយើងទាំងអស់គ្នាមិនអាចជៀសផុតពីសេចក្តីទុក្ខលំបាកទាំងអស់នេះបាននៅលើផែនដី So if we cannot escape or flee from troubles, តើប៉ូលព្យាយាមលើកទឹកចិត្តបង្រៀនគេឲ្យតស៊ូនៅក្នុងសេចក្តីជំនឿនៅក្នុងជីវិតរបស់គេក្នុងការដើរជាមួយនឹងព្រះគ្រីស្ទ but we can encourage one another to persevere with hope and place that hope in Jesus. ឲ្យគេមានសង្ឃឹមឡើងនៅពេលដែលគេអស់សង្ឃឹមទោះបីយើងជឿព្រះអង្គក៏ដោយបងប្អូនទាំងគ្នាទោះបីយើងជឿព្រះយេស៊ូវក៏ដោយក៏មានពេលខ្លះយើងអស់សង្ឃឹមដែរដូច្នេះហើយបានជាយើងត្រូវតែរក្សាសេចក្តីសង្ឃឹមយើងនៅក្នុងព្រះគ្រីស្ទ To encourage those that are discouraged that, hey, place your hope in Jesus. He is the one to help us get through these អ្វីដែល trials. ប៉ូលចង់និយាយទៅកាន់ក្រុមជំនុំជីវិតលើផែនដីនេះលំបាកតាមមួយផ្លេតទេបងប្អូនទាំងអស់គ្នា And so the reminder in this letter is that the troubles of this world, they're really just for a moment. យើងប្រហែលជាលំបាកប្រហែលជា80ឆ្នាំ90ឆ្នាំយើងនឹងស្លាប់ទៅ If we're lucky and we live for 80 or 90 years in the scheme of eternity, this is small. ប៉ុន្តែអ្វីដែលជាទុក្ខលំបាកអស់កលជានិច្ចគឺនៅពេលដែលយើងស្លាប់ទៅដែលបានស្គាល់ព្រះយេស៊ូវគ្រីស្ទជាព្រះពិតហើយយើងនៅក្នុងបឹងភ្លើងឋានវេទនានៅឋាននរកឋានវេទនាអស់កលជានិច្ចនោះជាអ្វីដែលប៉ូលព្យាយាមខំហើយខំទៀតដើម្បីឲ្យក្រុមជំនុំរក្សាសេចក្តីជំនឿពេលដែលគេនៅរស់ But the seriousness is this, that while on this earth, that our troubles can be short, but if you're not choosing Jesus, an eternity of trouble and trial and sorrow and pain in hell, that is a trial. That is something to be avoided. បងប្អូនមកពេលដែលយើងនិយាយថា80ឆ្នាំ90ឆ្នាំមានអារម្មណ៍ថាយូរពេលខ្លះមួយថ្ងៃពីរថ្ងៃលំបាកមួយថ្ងៃពីរថ្ងៃមួយម៉ោងពីរម៉ោងយើងមានអារម្មណ៍ថាអស់កលជានិច្ចទៅហើយប៉ុន្តែទោះយ៉ាងណាក៏ដោយសុខដូចជាពាក្យចាស់លោកពោលថាលំបាកមុនសំណុកក្រោយ And so sometimes we feel like 80, 90 years is a moment, really. It's not that long. And then other days we can be living in what feels like the longest days of our lives. But either of those situations, we need to remember that our life, the present trials are short. And then later there will be this eternal comfort and pleasure living with our God. យើងលំបាកនៅលើផែនដីនេះមែនតែពេលយើងតស៊ូយើងនឹងបានជីវិតអស់កល And we have that promise of an eternity spent with God, enjoying His presence and reigning and ruling with Him. ខ្ញុំសូមលើកទឹកចិត្តបងប្អូនមិនថាបងប្អូនឆ្លងកាត់អ្វីនៅយប់នេះឬនៅរដូវកាលនេះនៅឆ្នាំនេះនោះទេសូមតស៊ូទៅមុខទៀតយើងតស៊ូទាំងអស់គ្នា I just want to encourage you that whatever you're going through, especially this year in its difficulties, to keep going, keep placing your hope in the right place. យើងនឹងអានមកខទៀតនៅក្នុងថេសាឡូនីកដដែលជំពូកខ្សែទី1ជំពូក3ខ12ដល់ខ13សូមឲ្យព្រះអម្ចាស់ចម្រើនសេចក្តីស្រឡាញ់របស់អ្នករាល់គ្នាឲ្យបានពេញពរហូរហៀដល់គ្នាទៅវិញទៅមកព្រមទាំងដល់មនុស្សទាំងអស់ផងដូចជាយើងខ្ញុំស្រឡាញ់ដល់អ្នករាល់គ្នាដែរ ប្រយោជន៍នឹងតាំងអ្នកចិត្តអ្នករាល់គ្នាឲ្យបរិសុទ្ធឥតសៅមងនៅចំពោះព្រះដ៏ជាព្រះវរបិតារបស់យើងរាល់គ្នាក្នុងកាលដែលព្រះយេស៊ូវជាព្រះអម្ចាស់នៃយើងទ្រង់យាងមកជាមួយនឹងអស់ទាំងអ្នកបរិសុទ្ធរបស់ទ្រង់ Chapter 3 ends this way in verse 12-13. And may the Lord make you increase and abound in love for one another and for all, as we do for you, so that He may establish your hearts blameless in holiness before our God and Father at the coming of our Lord Jesus with all His saints. បងប្អូនសេចក្តីស្រឡាញ់គឺនាំឲ្យចិត្តយើងបានបរិសុទ្ធ As we are full of love for one another, this leads us into holiness. អ្វីដែលប៉ូលផ្ដោតនៅលើនេះគឺប៉ូលបានសូមឲ្យព្រះចម្រើនសេចក្តីស្រឡាញ់នៅក្នុងចិត្តរបស់ពួកជំនុំសម្រាប់គ្នាទៅវិញទៅមកហើយសម្រាប់គ្រប់មនុស្សទាំងអស់ផង
Paul is stating his prayer for the church that their love for one another would increase and overflow, not just for one another in the church, but for those outside as well. ហេតុអីបានជាសេចក្តីស្រឡាញ់សំខាន់ខ្លាំងម្នេះនៅម្លេះនៅចុងខនេះ Why is love so important in our pursuit of hope? ពីព្រោះព្រះគ្រីស្ទគឺជាតួនៃសេចក្តីស្រឡាញ់ Because Jesus is love. He is the source of love. ការតស៊ូទាមទារឲ្យយើងមានសង្ឃឹម And perseverance requires us to have hope. ក្តីសង្ឃឹមត្រូវការមានសេចក្តីស្រឡាញ់ Hope requires us to have love. បើអត់ក្តីស្រឡាញ់ការតស៊ូក៏របស់យើងក៏ពឹងផ្អែកទៅលើភាពល្វីងជូរចត់នឹងការឈឺចាប់ទាំងស្រុងតែម្ដង If our perseverance is not out of love, if we're not being filled with the love of God, then our perseverance can actually become a pursuit in bitterness or out of pain. នៅពេលដែលយើងតស៊ូมันមានសេចក្តីសង្ឃឹមដែលពឹងផ្អែកនៅលើក្តីស្រឡាញ់នោះការដែលมันអត់ឱនទោសគ្នាក៏កើតឡើង If we're not pursuing in love and a hope that's full of love, then it can lead to brokenness and not being forgiving of one another. ពេលដែលចិត្តយើងពោពេញទៅដោយភាពល្វីងជូរចត់នឹងការមិនអត់ទោសការគុំគួនភាពអាត្មានិយមនោះយើងពោពេញទៅដោយអ្វីដែលនៅក្នុងចិត្តយើងវានឹងចេញមកជាសកម្មភាពរបស់យើងហើយវានឹងជ្រួតជ្រាបនៅក្នុងជីវិតរបស់យើងជាប្រចាំ If we're not being filled with God's love, then as we persevere, we can end up expressing things like resentment and bitterness, that it can be unforgiveness, selfishness. តែពេលដែលយើងចិត្តរបស់យើងបានហូរហៀរដោយក្តីស្រឡាញ់របស់ព្រះអង្គនោះចិត្តយើងបានបរិសុទ្ធនៅដោយសារព្រះទ្រង់បរិសុទ្ធ But as we're filled by God with His love, we're becoming blameless in holiness. យើងស្រឡាញ់ហើយយើងសង្ឃឹមដោយស្មោះអស់ពីចិត្ត And we love from an honest, pure heart. ហើយយើងរស់នៅក្នុងជីវិតដែលបរិសុទ្ធនៅចំពោះព្រះ And we can lead into us living a holy life before God. មានចិត្តបរិសុទ្ធមានន័យយ៉ាងដូចម្ដេច What does it mean for us to have a pure heart? គឺរស់នៅមានសង្ឃឹមទៅលើព្រះដ៏ពិតប្រាកដ We're placing our hope in the true God. មិនខ្ជិលច្អូស Being compassionate to one another, not being lazy, មិនបោកបញ្ឆោតមិនកេងប្រវ័ញ្ចគ្នាទៅវិញទៅមកមិនស្អប់គ្នាទៅវិញទៅមក not being cheating one another or exploiting each other, មិននិយាយដើមគ្នា not speaking badly about one another. ហើយយើងចេះអត់ឱនទោសគ្នាទៅវិញទៅមកចេះគោរពសិទ្ធិគ្នាទៅវិញទៅមក But we need to be forgiving one another, respecting the rights of each other, មិនអួតបំប៉ោងឬក៏មិនរកតែប្រយោជន៍ផ្ទាល់ខ្លួន but not living pridefully or seeking our own benefit, ហើយយើងចេះសាងអំពើល្អ but to love and build up what is good. នេះហើយគឺជាចិត្តបរិសុទ្ធរស់នៅចំពោះព្រះ This is how we live righteously before God. ចឹងសរុបសេចក្តីមកវិញបងប្អូនទាំងអស់គ្នា And so to bring it all together for us, គ្រប់ជីវិតទាំងអស់នៅលើផែនដីតែងតែមានការតស៊ូ all of us, as we live this life on this earth, we all need to persevere. ជីវិតត្រូវតែតស៊ូមែនទេ Your life requires perseverance. តែបើជីវិតរបស់យើងអត់មានសង្ឃឹមការតស៊ូរបស់យើងក៏អត់ន័យអត់ប្រយោជន៍ដែរ But if we're simply persevering, but we're doing so without hope, then there's a lack of meaning in that perseverance. យើងដឹងថាការតស៊ូរបស់យើងមិនមែនជាភាពមានបាននៃជីវិតឲ្យមានភាពសនុកសុខស្រួលនៅលើផែនដីនេះនោះទេ And our goal is not simply that we would have comfort and ease while we live here. ប្រហែលជាបងប្អូនខ្លះបងប្អូនខំប្រឹងសាងអំពើល្អធ្វើបុណ្យធ្វើទានដើម្បីបានការទៅជាតិក្រោយបានល្អ And I know for some of you listening, maybe the way that you've grown and you've lived your life is to make merit by doing good things in the hope of receiving good in the next life. តើបងប្អូនមានទំនុកចិត្តដែរទេថាបងប្អូនពិតជាបានទៅជាតិក្រោយមែន But do you have confidence in those actions, in that seeking of merit? ទាំងយើងតែងតែឮលោកទេសនាថាបុណ្យមួយសំពៅបាបមួយចូលទៅអាលាយបាត់អស់ So you may have heard like a religious phrase or teaching that is you can do many good things or like big merit, but you can lose it all with one error or one sin. បើដូច្នោះមែន
ទោះខំសាងយ៉ាងណាក៏មិនអាចបានបុណ្យដើម្បីបានកើតនៅជាតិក្រោយបានល្អដែរ And in that way of living, yes, you could try to do whatever you can, but it can all be lost and mean nothing. តែអ្វីដែលសង្ឃឹមសេចក្តីសង្ឃឹមដែលខ្ញុំចង់ចែកជូនទៅកាន់បងប្អូននៅយប់នេះគឺសេចក្តីជំនឿនៅលើព្រះគ្រីស្ទយើងមានសង្ឃឹមនៅពេលដែលយើងដឹងថាព្រះគ្រីស្ទនឹងយាងត្រឡប់មកវិញហើយយើងនឹងមានជីវិតអស់កលជាមួយនឹងទ្រង់ But tonight, I ask you to consider placing your hope in the right place, the true place for our hope, and that's Jesus, and trusting Him with our future. ខ្ញុំសូមអញ្ជើញក្រុមថ្វាយបង្គំឡើងមកទីនេះវិញហើយខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាគិតពិចារណាជាមួយគ្នានៅពេលដែលបងប្អូនទាំងអស់គ្នាថ្វាយបង្គំជុំគ្នានៅយប់នេះ And as the worship team comes back and we enter into a time of closing worship, I have some questions for you to consider and perhaps pray in your heart. តើបងប្អូនរាល់ថ្ងៃបងប្អូនតស៊ូទាំងមានសង្ឃឹមដែរឬទេបើបងប្អូនតស៊ូដែលមានសង្ឃឹមតើបងប្អូនដាក់សេចក្តីសង្ឃឹមរបស់បងប្អូនទៅលើអ្វី So are you persevering in your life? And if you're doing so, is it with hope? What is the thing that your hope is placed in? តើបងប្អូនបើបងប្អូនអស់សង្ឃឹមនៅពេលនេះនៅយប់នេះឆ្នាំនេះពេលនេះតើអ្វីដែលធ្វើឲ្យបងប្អូនឈប់តស៊ូទៅមុខទៀត If you're in a point in your life now that you feel hopeless, what is it that's brought you to that place of losing your hope? ដូច្នេះបងប្អូនទាំងអស់គ្នាខ្ញុំសូមលើកទឹកចិត្តបងប្អូនទាំងអស់គ្នាសូមឲ្យសេចក្តីសង្ឃឹមជាអ្នកដែលជំរុញឲ្យបងប្អូនទាំងអស់គ្នាតស៊ូនៅក្នុងជីវិត And I ask you tonight to consider putting your hope in the thing that is a great source of hope, the one that can give us a hope and meaning. ហើយសេចក្តីសង្ឃឹមនោះគឺជាព្រះយេស៊ូវដែលទ្រង់អាចជួយបងប្អូនទាំងអស់គ្នាយើងទាំងអស់គ្នាបាន And our hope in Jesus Christ is a living one. It's a powerful one. It's one that will not disappoint. បងប្អូនគ្រាន់តែសាកល្បងតែប៉ុណ្ណោះបើបងប្អូនមិនជឿសូមសាកល្បងមើលថាតើព្រះយេស៊ូវពិតជាមានសង្ឃឹមដែរឬទេសូមអញ្ជើញបងប្អូនទាំងអស់គ្នាសាកល្បងមើលសាកល្បងទ្រង់មើល If you've not placed your hope in Jesus Christ yet, I encourage you to test Him out, to seek Him, to pursue Him, to say, Jesus, I want to see what you're like. តើព្រះយេស៊ូវពិតជាពិតប្រាកដនៅក្នុងជីវិតបងប្អូនដែរឬទេ Are you the real and living God? ព្រះយេស៊ូវយើងអរគុណទ្រង់នៅយប់នេះ Jesus, thank you for this evening. អរគុណទ្រង់ដែលបង្ហាញអំពីសេចក្តីសង្ឃឹមដ៏ពិតប្រាកដនៅក្នុងជីវិតយើងដែលនាំឲ្យយើងមានការតស៊ូ Thank you for showing us that our lives can be one that we persevere and that we do have hope that is placed in the right place. ព្រះអង្គអើយសូមបើកភ្នែកបងប្អូនដែលគាត់អស់សង្ឃឹមនៅពេលនេះសូមឲ្យគាត់មានសង្ឃឹមនៅក្នុងព្រះអង្គឡើងវិញ Lord, I ask that you will meet those that are out of hope, that are discouraged, and that you will show them that hope placed in you is not in vain. សូមចាក់ចិត្តគាត់តើគាត់ដាក់សង្ឃឹមរបស់គាត់ទៅលើអ្វី Would you help fill them up with a living hope that comes from you?